ីទេហើយញីជួយខ្លួនឯងត្រឡប់បានហើយញីខ្ញុំត្រូវជាកែវតាំងបានត្រឡប់បានលើម៉ាស៊ីនណាហើយឥឡូវញីខ្ញុំក្លុកនេះមើលចូលងាមអត់បានជិតអញ្ចឹងគឺវារត់ផ្លូវទេហើយចាច់ទៅចែកអត់បានតែតើយើងលោតហើយចែកដល់ចេះណាបាន